មិនថាជាងកាត់សក់ឬក៏ជាងសាឡនទេបងប្អូនតែងតែចង់បានសារ៉ូមអ៊ុតសក់មិនតอมទឹកហើយបែបធម្មជាតិបងប្អូនអាចសាកប្រើជាមួយនឹងសារ៉ូមរូបខ្លាក្លិនដូងនេះបានតម្លៃវាត្រឹមតែ20ដុល្លារតែប៉ុណ្ណោះក្នុងមួយដបហើយឥឡូវនេះយើងមានកាដូថែមជូនបងប្អូនរហូតដល់3មុខអញ្ចឹងកុំឲ្យខាតពេលយូរមកមើលសរសៃសក់របស់បងប្រុសទាំងអស់គ្នាសរសៃសក់របស់គាត់គឺសំពីងសំពងបែបនេះអញ្ចឹងដំណាក់កាលទី1បងប្អូនគ្រាន់តែលាបសារ៉ូមនេះឲ្យជោគទៅលើសរសៃសក់ហើយបងប្អូនគ្របទុកចោលរយៈពេល25នាទីទៅ30នាទីជាការស្រេចឲ្យបងប្អូនបន្ទាប់ពីដល់ម៉ោងហើយបងប្អូនដោះមួកចេញបងប្អូនគៀសារ៉ូមហ្នឹងចេញឲ្យអស់មកបងប្អូនបាទបន្ទាប់ពីបងប្អូនគៀសារ៉ូមហ្នឹងចេញអស់ហើយបងប្អូនចាប់ផ្ដើមផ្លុំឲ្យរៀងស្ងួតតិចបងប្អូនបន្ទាប់ពីបងប្អូនផ្លុំឲ្យស្ងួតហើយបងប្អូនអាចគៀបទៅតាមទម្រង់ដែលភ្ញៀវគាត់ចង់បានអញ្ចឹងយើងសួរភ្ញៀវយើងទៅស្រឡាញ់ទម្រង់បែបណាយើងគៀបទៅតាមទម្រង់ដែលគាត់ចង់បានហ្នឹងទៅជាការស្រេចឲ្យបងប្អូនក្រោយពីយើងអ៊ុតហើយអស់បងប្អូនអាចយកគាត់ទៅ spa យកតែម្ដងមិនបាច់កក់សក់អីទៀតទេបាញ់តែទឹកឲ្យសើមទៅលើសក់ហ្នឹងហើយបងប្អូនលាប spa ហ្នឹងទៅបាទជាការស្រេចតែម្ដងផ្លុំគាត់ឲ្យស្ងួតមកគឺមិនបាច់គៀបអីទៀតទេគឺវាស្អាតហើយព្រោះសារ៉ូមហ្នឹងគឺវាត្រូវជាមួយនឹងឈុត spa នេះគឺវាអែមហើយបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងឈុតសារ៉ូមអ៊ុតនេះបងប្អូនអាចតាក់ទងមកខាងហាងបានគឺយើងមានកាដូ3មុខថែមជូនបងប្អូនបន្ថែមណាហើយតម្លៃវាត្រឹមតែ20ដុល្លារតែប៉ុណ្ណោះក្នុងមួយដប។